Нет. Сид, а нет. Knock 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 មួយ knock មួយ knock មួយទៅទីទៅលើរបស់នៅលើត្បូល Enemies ahead នៅក្នុងនៅក្នុងនៅក្នុងនៅណាឡើយណានៅក្រៅតនៅក្រៅមែននៅលើត្បូលត្បូលអាត្បូលយ៉ាទីអ្នកមកព្រីអ្នកកន្លែងខ្ញុំមួយកន្លែងខ្ញុំទៅដាក់ទេនៅចិត្តខ្ញុំមួយនៅចិត្តខ្ញុំចុះអូរងខ្យល់ណាប្រូអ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 ូមិនដឹងទៅចូលងាប់ដែរខ្ញុំ slow ខ្ញុំ slow slow ទៅណាមួយមិញនៅក្រោមមិញក្រោមណាទៅថាចង់ក្រាបបាញ់ខ្ជិលបាញ់បាញ់កណ្ដាលខ្ញុំទៀតអាធំអើយអូរងខ្យល់ណាប្រូនោះបាញ់មកពីលើមើលខាងនោះបាញ់ខ្ញុំបាញ់គ្នាវិញមកមិញខ្ញុំហប់មិញខ្ញុំហប់បាញ់ទៅមិញហ៎ដល់ពេលទៅខ្ញុំគេថាចង់ក្រាបបាញ់ហ៎ចង់ធ្វើអីព្រោះនៅដាច់ខ្ញុំញ៉ាំអីយ៉ាហើយយើងចាញ់ស្រួលណាស់ស្រួលដែរតែមួយនេះបាញ់ទៅទៅណាអត់សោះអាខាងឆ្វេងហ្នឹងដេពីដូចលេពីបាញ់ហើយនេះណាអាមុខយើងឯងអាខាង NA ណាខាង NA អិនពងរមើលវាអត់ឃើញអាណាបាញ់ប្រាំខៀវហ្នឹងអាមួយហ្នឹងអូនោះឃើញចុយម៉ែអេវាដកបោះខ្ញុំតាខ្ញុំប្រាប់បាញ់ខ្ញុំប្រាប់បាញ់អត់ឃើញទេចូលស៊ីវាទៅព្រោះខ្ញុំបាញ់វាណុកឯប្រូអាហ្នឹងអត់ដាំជើ60ណៃគាត់ដាក់60វាណុកប្រូវាណុក
គាត់ដល់60ខ្ញុំមកគ្របរបស់វាវិញនៅក្រហមណែហ្នឹងក៏មកដាក់វាត្រូវកដាក់ក្បាលមុនហ្នឹងដើម្បីចប់ហ្នឹងខ្ញុំអូលោកខ្ញុំមកប្រឡងគ្នាវាទៀតហ៎នោះឃើញខ្ញុំ5ឃៀលដូចជាអស់ហើយខ្ញុំគ្របហើយអានមីអានមីទីមកខ្ញុំអត់ឃើញទៅគាត់ក៏ឃើញដែរទៅសូនហត់ទូចនោះមិនមានពួកហេកវិញសូនវាមកនៅប៉ុណ្ណេះទេចុយមកវិញណាទីខ្ញុំសរកមើលឃើញច្បាស់ល្អក្រាបមិននៅបងចាប់ធ្វើដាវៀនក្រប45នេះគេកន្លះនេះគុណ8ទៀតតែជើងទៀតណាគូននៅដល់ហ្វូនអរខេរនៅលើមែនប្រូអូខេអូម៉ាយនេះអេសតទៅយូអូវាលុបឯងលុបអាបហើយលុបអាដែរលុបអាហើយប្រូបាញ់ដាច់ទៅក៏អឺអត់ដាច់ទេអត់អត់ដាច់ចុះគៀននឹងទៀតណាគៀននឹងតោអត់ឃើញអត់ទេមិញបាញ់វាមិញធ្វើមកគ្របតែមិញអូនោះនៅលើនៅលើនៅណាប្រនៅលើស្ពានខ្ញុំឃើញនេះនៅដល់នៅខាងក្រោមលើព្រោះខ្ញុំឃើញនេះការភ្លើងខ្ញុំឃើញការភ្លើងបាញ់នៅហ្នឹងគឺការភ្លើងបាញ់ហ្នឹងអូអានោះគប់ស្មោកហ៎អូអីងាប់ទៀតអេប៉ុណ្ណឹងនឹងដោយពងដាក់ឈាមហ៎បាទរត់មកប្រនេះមើលប៉ុណ្ណឹងប្រៃនៅលើស្វៀនហ្នឹងដូចសតពីរអ្នកវាហ្នឹងតែ0នឹងមិនថងសូនមិនថងសូនណាប្រនឹងថងសូនណាប្រអឺខ្ញុំគុណអឺអត់យកគុណ3មកទៀតអត់យកមកដល់វានៅក្នុងនោះចុយចុយ
មីកោអើអានោះផ្សេងអានោះផ្សេងអានោះផ្សេងបាក់ផ្សេងអត់ចង់និយាយថានោះវាមាន2 2អ្នកវាមិញហ្នឹងហើយថៃនឹងមកការប្រយ័ត្នប្រូឆ្វេងដៃអីស្នាមដៃស្នាមអឺខ្វះស្វេងខាងស្នាមនៅខាងក្រោមហ្នឹងរបស់បានរស់បណ្ដាត្រង់វាមកពីពីនេះខ្ញុំរយគ្រាប់អត់ជាប់រោនៅខាងហ្នឹងឯងសុបខ្ញុំដាក់ជើងផ្លេតដាក់ជើងផ្លេតខ្ញុំឡើងលើសិនវានៅលើនោះផ្លេតអូយអូស្មះបាត់ហ៎យេ chicken dinner មក chicken dinner បាទនេះមម៉ែបោ5ដបអើយក៏មិញមិញបដូរអ្នកបងអើយមិញអូបដូរអ្នកបងអើយស្មានដែរនេះមក